សួស្តីអ្នកនរនេះស្វាគមន៍សម្រាប់ការវត្តត្រឡប់មកវិញជាមួយនឹងកម្មវិធីក្រៅពេលព្រឹក Machine ឡើង2ថ្ងៃឯងនិយាយទៅដោយសារតែខ្ញុំមានបញ្ហាសុខភាពដូចតែបានឃើញចាស់ថ្ងៃមុនគេចូលពេទ្យអត់ស្រួលខ្លួនព្រោះថ្ងៃនោះគឺញ័របានគេងព្រលឹមឡើងត្រូវថត Sport ថ្ងៃដើមថតវីដេអូហើយយប់ឡើងត្រូវថតវីដេអូហើយក៏ស្រក Then ចូលដេកពេទ្យឥឡូវគឺខ្ញុំត្រឡប់មកវិញហើយមួយវិញទៀតណាមួយគឺខ្ញុំចាំប្រមូលព័ត៌មានបានគ្រប់បាទខ្ញុំចេញម្ដងខ្ញុំមកចង់វាចេញតដែលតដែលវាសាំញ៉ាំឆោតអញ្ចឹងខ្ញុំក៏សូមសួរស្ដីទៅកាន់អ្នកទាំងអស់គ្នាសូមជម្រាបសួរដល់ពុកម៉ែបងប្អូនចិត្តឆ្ងាយផងម៉ែស្មានហ្នឹងគឺបានញ៉ាំអីហើយនៅបើសិនជាអត់ញ៉ាំអីគឺសំភ្លេចញ៉ាំអីផងខ្ញុំក៏អត់បានញ៉ាំអីដែរព្រោះម៉ោងដែលខ្ញុំធ្វើវីដេអូវាខុសម៉ោងដែលខ្ញុំចេញវីដេអូម៉ោងខ្ញុំធ្វើវីដេអូម៉ោង 3-9 ភ្លឺអញ្ចឹងម៉ោងដែលខ្ញុំចេញវីដេអូម៉ោង 7-8 ព្រឹកអូខេបានយកមកខាត់ពេលយូរត្រឡប់មកវិញជាមួយនឹងកដៅពេលព្រឹករបស់យើងទាំងអស់គ្នាបេះចង់នឹងថាខ្ញុំមានអ្វីខ្លីថ្មីខ្លះសម្រាប់បង្ហាញអ្នកទាំងអស់គ្នាតាមដានមួយខ្ញុំទាំងអស់គ្នាថ្ងៃសងឆ្នាំប្រកបខាងមុខហ្នឹងនិនចាគាត់នឹងធ្វើការសហការជាមួយនឹងក្រុមហ៊ុន Red Bull ដើម្បីធ្វើការ stream ចំនួន12ម៉ោងនៅក្នុងការអបអរសម្រាប់បុណ្យឆ្លងឆ្នាំសកលបាទតែគាត់នឹងចាប់ឡើង stream ពីម៉ោង4ល្ងាចទៅដល់ម៉ោង4ភ្លឺតែម្ដងពិតជាល្អមែនទែននិយាយទៅអ្នកដែលគាត់តាមអ្នកអីនេះគឺជាដំណឹងមួយសម្រាប់អ្នកដែលគាត់ free អត់មានធ្វើអីកុំឲ្យថាអបសក់កុំឲ្យថាឯកោអញ្ចឹងអាចធ្វើការតាមដានជាមួយ stream របស់នឹងចាបានដែលធ្វើការកំសាន្តជាមួយនឹងគាត់តាមរយៈការ chat តាមរយៈការ comment នៅពេលដែលគាត់ធ្វើការ live streamដើម្បីអបអរបនឆ្លងឆ្នាំសកលជួនកាលយើងអត់គួតអីដើម្បីឆ្លងឆ្នាំឆ្លងអីចឹងណាគឺគាត់អាចកំដរអ្នកទាំងអស់គ្នាបានខ្ញុំក៏អត់ដឹងច្បាស់ដែរជាមួយសិននៅប្រហែលថ្ងៃមុននេះគឺជាព្រឹត្តិការណ៍ការប្រកួតខតទី1ដែលគេ invite ក្រុមរបស់ Stroud ជាមួយនឹងក្រុមរបស់ Ninja នៅក្នុងចូលរួមការប្រកួតខតទីដែលមានទឹកប្រាក់សរុបចំនួន $250,000ព្រឹត្តិការណ៍មួយហ្នឹងគឺយើងឃើញថាមាន4ក្រុមមកចូលរួម1គឺក្រុមរបស់ Stroud 2គឺក្រុមរបស់ Ninja 3គឺក្រុមដែលគាត់មានឈ្មោះថា Correct ហើយសម្រាប់4គឺក្រុម Lupo បាទអញ្ចឹង4ក្រុមគឺគាត់ធ្វើការប្រកួតដើម្បីដណ្ដើមតំណែងលេខ1ហើយក្រុមដែលគាត់ឈ្នះគឺទទួលបានចំណូលប្រាក់ចំនួន $100,000ហើយជាក្រុមក្រោយគឺយើងឃើញថាក្រុមរបស់សតគឺគាត់ទទួលបានជ័យជំនះចំនួន $100,000នឹងឯងលេខ1ចំណែកក្រុមរបស់នឹងចាស់គឺទទួលបានចំណាត់ថ្នាក់លេខ3បាទនេះគឺជាព័ត៌មាន1ដែលគួរឲ្យចាប់អារម្មណ៍ហើយមានបងប្អូនជាច្រើននៅគាត់នឹងទន្ទឹងរង់ចាំជាមួយព្រឹត្តិការណ៍ WESG ដែលជាការប្រកួត World Electric Sport 1បាទនៅក្នុងតំបន់អាស៊ីរបស់យើងអញ្ចឹងគឺយើងឃើញថាគណៈពេលនេះសម្រាប់វគ្គប្រកួតជម្រុះនៅក្នុងប្រទេសកម្ពុជាគឺយើងឃើញ Top ក្រុមចំនួន3ដែលជាជើងឯក Vanguard CSGO ជាមួយនឹង Dota 2សម្រាប់តំណាងឲ្យប្រទេសកម្ពុជារបស់យើងទៅចូលរួមប្រកួតនៅក្នុងតំបន់អាស៊ីនៃប្រទេសម៉ាឡេស៊ីនៅក្នុងពំតុងដូចជាខែ12ខាងមុខនោះសម្រាប់ព័ត៌មានបឋមខ្ញុំបញ្ជាក់តាមនៅអននេះនៅពេលក្រោយអញ្ចឹងសម្រាប់ជើងឯកក្រុមដែលគាត់ទទួលបានជ័យជម្នះលេខ1គឺជាមួយនឹងពៀននោះជាមួយនឹងក្រុម Sinister បាទដែលជាក្រុមតំណាងឲ្យខាងហ្គេម Vanguard គាត់នឹងឡើងទៅប្រកួតនៅក្នុងប្រទេសម៉ាឡេស៊ីខាងមុខនោះចំណែក CS:GO គឺក្រុម The Fox ចំណែក Dota 2គឺមានក្រុម IQ ផ្ទាល់តែម្ដងតែហ្នឹងគឺខ្ញុំអត់មានអីច្រើនទេខ្លីៗកាត់កាត់យល់យល់សម្រាប់អ្នកទាំងអស់គ្នាមួយទៀតតាក់ទងជាមួយនឹងការ live stream Facebook Stand និងសំណួរផ្សេងៗដែលអាចឲ្យអ្នកដែលគាត់ធ្វើការ live stream game ហើយធ្វើមិត្តអាច apply ជាមួយនឹងមុខងារនោះបាននៅលើ Facebook ដើម្បីអាចយើងប្រាក់ចំណូលបន្ថែមបានជាមួយនឹងការ live stream game របស់យើងអញ្ចឹងនៅក្នុងយប់ហ្នឹងនៅម៉ោង8យប់ខ្ញុំនឹងធ្វើការ live នៅលើ page ខ្ញុំដែលបញ្ជាក់ឲ្យច្បាស់នៅសំណួរផ្សេងៗតាក់ទងជាមួយនឹងការ live stream ទៅលើ Facebook Stand ហើយធ្វើម៉េចបានយើងអាច apply បានអាមុខងារហ្នឹងសម្រាប់ page របស់យើងបានអញ្ចឹងខ្ញុំនឹងធ្វើការ live នៅម៉ោង8យប់សម្រាប់យប់ហ្នឹងផ្ទាល់បាទហើយកុំភ្លេចចូលរួមទស្សនានៅលើ page ខ្ញុំបងប្អូនហើយធៀបសំណួររបស់អ្នកទាំងអស់គ្នាហើយផងខ្ញុំចង់ធ្វើឲ្យវាមកដុំហ្មងសម្រាប់ចែកម្លេះចំណេះដឹងមួយនេះទៅកាន់អ្នកទាំងអស់គ្នាខ្ញុំមកមានអីច្រើនទេយ៉ាងណាមិញគឺវីដេអូនេះគឺមានតែប្រព័ន្ធហ្នឹងសូមអរគុណសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាយើងនឹងជួបគ្នានៅថ្ងៃស្អែកបន្តទៀតសូមជម្រាបលាបាយបាយ bạn chấp nhận trong các sản phẩm chất fly rope brand laptop đã lâu nè កំពុងតែចាប់ផ្ដើមជាមួយនឹង gaming មែនទេ MSI គឺជាជំរឿនដ៏ល្អសម្រាប់លោកអ្នក
188 bit គឺជាគេហៅថាពណ៌ដែលអាចឲ្យលោកអ្នកធ្វើការភ្នាល់នៅការប្រកួតហ្គេមអនឡាញផ្សេងៗដែលយើងហៅថាកីឡាអេឡិចត្រូនិកផ្សេងៗដូចជា Dota 2, CS:GO, LOL និងហ្គេមជាច្រើនទៀតដែលអ្នកអាចធ្វើការចាប់ផ្ដើមតាមរយៈតំណ អ្នកនឹងអាចធ្វើការស្វែងរកនៅសម្ភារៈ gaming ផ្សេងៗជាពិសេសសម្ភារៈដែលយើងកំពុងប្រើប្រាស់ប្រចាំថ្ងៃដូចជា monitor, mouse, keyboard, mouse pad ជាមួយនឹងសម្ភារៈផ្សេងៗទៀតដូចជា accessories សម្រាប់ gaming នៅក្នុងហាង One Gear បានសម្រាប់ព័ត៌មានបន្ថែមសូមធ្វើការចុចនៅតំណ description នៅក្រោមវីដេអូមួយនេះ